យើងខ្វល់សពខ្វល់គ្រប់បានជាផ្លេចថាមានតែចិត្តដឹងអារម្មណ៍ប៉ុណ្ណោះមិនមែនអត្តាតួខ្លួនឯងឡើយនេះសរុបចិត្តានុបស្សនាសតិប្បដ្ឋានឧបសគ្គទូទៅគឺចិត្តគិតត្រូវហើយមិនប្រព្រឹត្តឧបសគ្គនៃបព្វចិត្តគឺជាប់ចិត្តសក្ការៈសម្មនាឧបសគ្គនៃមនុស្សល្អគឺប្រកាន់ធัวជាអត្តាឧបសគ្គនៃពៀរឫស្យាគឺមិនដឹងថាពៀរវេរាឧបសគ្គនៃខិរិយវេះគឺប្រទះកាមញាមលោកីឧបសគ្គនៃអ្នកសាងបារមីគឺបាបអប្រីសំបីមាឧបសគ្គនៃបណ្ឌិតគឺចិត្តក្រោតដូចពាលាឧបសគ្គនៃសម្បន្ធាគឺបែកចិត្តគ្នាមិនស្មោះត្រង់ឆ្លាតក្នុងការងារមិនក្រសម្បត្តិឆ្លាតអប់រំចិត្តមិនក្រសុខសានឈឺឆ្អាលខ្លាំងពេកដំណេកមិនបានអប់រំសតិប្បដ្ឋានបានដឹងបរមត្ថផ្លូវដើរនៃជីវិតពោពេញដោយបន្លាទាំងអន្តៈអង្គបចុះអាប់ទាំងអមនុស្សាត្រូវអាស្រ័យសតិសង្វរៈសមថៈវិបស្សនាទើបបានឆ្លងផុតជីវិតយើងនេះគ្រាន់តែជាចិត្តដែលអាស្រ័យនឹងកាយសោយវិបាកសងបំណុលកម្មតែបញ្ហានៅត្រង់កិលេសជាប់តាមដែលធ្វើឲ្យអារម្មណ៍ទៅជាបន្លាជាអន្តៈនោះឯងចំណុចដ៏ខ្ពង់ខ្ពស់របស់មនុស្សគឺមកដើម្បីប្រយោជន៍អ្វីប្រយោជន៍គឺការអប់រំខ្លួនឯងឲ្យបរិសុទ្ធកុំឲ្យវង្វេងក្នុងអារម្មណ៍ខ្មែរយើងពោលពាក្យថាស៊ីដេកស៊ីដេកសំដៅដល់នៃថាខ្ជិលពាក្យក្នុងព្រះធម៌ថាក្រោកអង្គុយនិងដើរគឺអង្គុយភាវនានិងដើរចង្ក្រមអប់រំព្រះកម្មដ្ឋានបានន័យថាព្យាយាមព្រោះហេតុមិនព្យាយាមទើបមកពោលថាធ្វើចិត្តមិនបានសោះតែតាមពិតនោះអត់បានធ្វើអ្វីឲ្យពិតប្រាកដផងសាងអ្វីមិនស្មើនឹងសាងចិត្តខ្លួនឯងបានអ្វីក៏មិនស្មើនឹងអប់រំចិត្តខ្លួនឯងដែរសតិរលឹកដឹងចិត្តដឹងវេទនាដែលអាស្រ័យនឹងកាយកើតឡើងមិនមែនអត្តាទូខ្លួនដូច្នេះឥឡូវនេះចិត្តអ្វីក៏បានដែរវេទនាអ្វីក៏បានដូចគ្នាឲ្យតែប្រកបជាបរមត្ថគឺមិនគិតខ្វល់រកអ្វីឡើយជីវិតមនុស្សយើងមានប្រមាណតិចត្រូវតែប្រញាប់អប់រំចិត្តដូរចេញដូររឿងកាត់ទុកដោយការឲ្យអភ័យញញឹមប្រឹមប្រៃឲ្យដូចមិនធ្លាប់ខឹងរីករាយសម្លឹងឲ្យដូចមិនធ្លាប់យំស្រឡាញ់អប់រំដូចមិនធ្លាប់ខកចិត្តព្រមទាំងអាណិតមានចិត្តកោតក្រែងមិនឆ្លោះទាស់តេងធម្មញាតធម្មមិត្តដូច្នេះជីវិតពិតជានៅខាងសុខកុំមើលងាយខ្លួនឯងថាមិនពូកែនោះព្រោះបានរស់មកដល់សពថ្ងៃនេះគឺពូកែពិតមែនហើយកុំភ្លេចឲ្យកម្លាំងចិត្តខ្លួនឯងតទៅត្រូវធ្វើការជាទីសប្បាយកន្លែងសុខគឺការងាររីឯអនុមោទនានាទីនៃធម្មញាតធម្មមិត្តរួមចិត្ត